và chẳng là lâu cho nên sủng mùi chun lục rú đời xa tại mình đang khai chi về chạy cái tên vào lục rú tầm bay chạy tia nhau nhẹ xe màu sẽ đập thoa qua rồi dừng ná nữa rương thì vì anh ha nhẹ chất hàng những ấy ta chạy tôm ca bẹ cài gì tầm chống là bao nhiêu chống trong đăng tha ta bao nhiêu vậy vì sừng cream đi vì có chỉ miền bánh hạt đâu chất tràn bà ta lục rú ai cho miền thoa vậy tầm bay ở bom ôn dương của tôi bây giờ snap sừng cream đừng miền cái tôm riêng cá lang hay đừng ai miền cá snap ngắt bà tam dạ bánh kia nó tam đói trong ban cả đói có lâu chất bọc chi chun dương đại luôn đâu tam bom nút có đôi chi đang trong cái tên kẹp cái tên mà chừng muốn luôn đang trong phòng đáy còn là miền cả kịch bà thá ai đừng miền cả ở đây nứng cả lang bật to tiền chẳng có sân chia cả ở đây cả làm bật to tiết ta dương ai đừng miền thọ vậy là bởi vì chả là lòng này nó là đủ và hơi sầm rắp bom ôn dương đại mình toàn ban chơi vì vật thô bầm non đại của kêu ba miền bờ xa lòng này bẹ cá cứ thay của máu chi với cháu của máu sọp bột cứ đây chỉ nhẹ tinh nừng còn tái dương chặt đang bị khuôn dớ ta mình dắt chăn tẹt khuôn dương ngày bà nhẹ chê tinh bật phao thái chung cá ai khai chi bột cứ đấy tinh bật phao thái nguồn kỳ ủa có bẹ cá đời cá khăn bẹ cá đời cá của mát chẳng sâu du mà này bà chẳng trong ai được ru chui bọt sai lại nên bật thêm tí tiết làm bây thay tại tha ban là bay ha ban là bay bật thêm tiết làm đó ru bà xung rộng chơi nữa tam bật dương từng ngọc nàyคือสดแต่เตรียมดำไปทั่วสงครามตัวถัดในขนมสระสันแต่เพียบก็เตรียมทั่วสงครามได้คือสงครามจะมวยนั่งไก่แหลกขนมจัดพอยังมันเนี่ยปีโปรเบอร์ตัวจะสระสันแต่เพียบก็ได้ประสันใบจัดจะลาจอลคือมันสงบดีเนี่ยนะโดยเจียอัตราสำหรับคล้วนขยมมือเคยในขนมปฏิได้อดการสงครามชาวเชียงปฏิได้การสงครามปฏิการสงครามอาจมีมนุษย์สลับชาวปลุกสงครามแต่ปฏิอดการสงครามอาจสลับปลุกสำหรับลุ่นชาวเชียงโดยสมัยโปลโปนะมีบองโอนได้การตอนสมัยนุกสมบูรณ์มนุษย์สำหรับลุ่นนะโดยมุสาวินะเมียนตายมนุษย์ได้ตรึกเกสำหรับหรือก็สลับโดยการอดอาหารเนี่ยสลับโดยโรคสลับโดยการอดอาหารสลับโดยการได้เกสรสำหรับเป็นดอมนุษย์รู้ในวิญญาณสลายเพียบไปได้ไปอดไปได้ช่วยสำหรับหลับรู้ได้อันนั้นบอกปีไอ้ทำมองปีเมียนสตรูขนมจัดจังนะสตรูขนมจัดโดยช่วงนี้จีมวยขณีนี่เราสลับเยื้องกันแต่การอะกอลยกการอะซอนแต่ศพคือตรูแต่เรียบจอมจัดกำเนิดนั้นกันตายละอบ้านมันโดยชนเตการน้ำแบบเพียบจะลาจอลการดขนมจัดแต่บ่อเยื้องนั้นบังการปัญญาหาจราดขนมสังคมช่วงทลับเลือดหายค่ะสตรูขังมุกยังดันตีตังระบอบสตรูก็บรรทัยบ้านสตรูในปีกเรายังแบบบากาเปียน่ะพอประมาณค่ะวีแต่ชวนบ่อเยื้องตื้อเธอสังเกตหน่อยมุกสลับแต่ไปชี้ชวนเยื้องเราขังเราเนี่ยอัดเมียนวินัยอัดเมียนการเรียบจอมกายเดชาจัดโดยละอ้อเสียบแต่ตัวลุยตรอบระบอบกวาดออกปัญหาอันนี้ปัญหาเชียงขมังเราตีมุกที่นะปัญหาครั้งนั้นนั่งไงหรือก็เนื้อเปลได้สกการสังเกตไปชี้ชนโดยชราเตาจุ่มเลี้ยไหมเนี่ยเตาจุ่มเลี้ยจังเนื้อเปลได้จุ่มเลี้ยปิดหน้าค่ะการได้เตาตัวเขาเตาจุ่มพวกก็เวลเลิกปีเอาไว้ได้รัดบานกระตุกรัดบานกรุบกรองสำหรับประคายสำหรับให้ทาราชนาสมปอนนั้นเป็นเมียนกลุ่มร้งมันเมียนสังเกตดิคนไทยแบบเมียนสังเกตไปชี้ชนเจ้าเตี้ยดอชราด้วยใช่ไหมรวมซ้อมนึงประเทศยังกลุ่มอภิวัตท้องเวียมันเมียนลอยบ่มร้งสำหรับสังเกตชราอันดีสำหรับจุนพิสักชราอันดีคือเป็นนั้นเตรกาจุนจีซาบอร์ดอชราดอชูโจรวมไหมเนี่ยมันเมียนเตรกาอะซาบอร์ดิเตรกาจุนจีซาบอร์ดอชราได้โจรวมโดยผลเลิกล้างปีวัดอารามกระด้อยอุติฮอธาโดยตามวัดอารามตีทะเลทมไอ้กอดสนับหนึ่งนี่ไอ้จีการโจรวมจำนายยื่นตามเตี้ยไปยื่นตึกฮะไก่โลมาเตี้ยเมียนปัญหาไอ้ยื่นมันเฮี้ยนก็เป็นแต่หดตึกหดนี่หดนุกสำหรับผู้กอดมันตรำตายมันตุ่นลุยไอ้วันระบอบผู้กอดเต้ยุยตุ่มนกกับรองผู้กอดติดคือสัตว์เรื่องแต่ยังไงตีมุ้ยรักษาสลายบานล้อตีปีบังการส่องกระหัตถอไปบัตรฮาเบียนเมียนออกการจังแมนปันไตไปยื่นบานช่วยดอยจนเพียสัตว์ไอ้เจียดามายื่นนั้นสบายจัดบังการจัดสลายดูเชื่อมใจยุ่ยท้าเบอร์ไทยสอบเยื้องซีมสอบเยื้องยื่นใบสอบเกวิ่งกับบ้านได้แต่ยื่นเต้าบังการสร้างแบบเพียบขนมสังคมบอกยื่นอ่อยคลั่งเกมือเงี้ยยื่นมือจ้ะแต่ยื่นปรังคลุนยื่นอ่อยคลั่ง
ហ្នឹងហើយឥឡូវបាត់ព្រំដែនគេអត់មានដឹកអីឲ្យយើងទេអញ្ចឹងណាវាហាក់ដូចជាបង្រៀនយើងឲ្យរៀនរស់ដោយអត់គេដោយឧបាយណាមួយតែប្រហែលជាយើងមិនទាន់ឃើញតម្លៃនៃការដាំដុះនៅក្នុងស្រុកយើងពេញលេញដល់ឡើយទេពីមុនយើងឆ្ងាញ់តែស្វាយថៃអីរបស់គេរហូតមែនទេរបស់ខ្មែរមានដែរមិនសូវលយទេទល់របស់គេមកមិនអញ្ចឹងហ្នឹងហើយអញ្ចឹងការដែលគេបិទព្រំដែនថៃបិទមុនមិនអញ្ចឹងហ្នឹងហើយការបិទរបស់គេនេះហាក់ដូចបញ្ជាក់ថាតើយើងត្រូវពង្រឹងខ្លួនយើងដោយឧបាយណាមិនត្រឹមតែខឹងទេពាក់ព័ន្ធនឹងរឿងពហិការនេះខ្ញុំនិយាយតាំងខ្ញុំនៅអូស្ត្រាលីខ្ញុំមិនមែនទៅនិយាយឥឡូវទេខ្ញុំនិយាយយូរហើយពហិការបើធ្វើទៅមិនគ្រោះថ្នាក់គ្នាឯងធ្វើទៅតែបើធ្វើគ្រោះថ្នាក់គ្នាឯងខ្ញុំគិតថាមិនឆ្លាតទេឧបមាថាអាជីវកម្មដ៏ច្រើនអ្នកលក់ដ៏ច្រើនបានយកវត្ថុពីថៃមកលក់សឹងពាក់កណ្ដាលប្រទេសថាចឹងចប់ព្រោះមនុស្សតែព្រំដែនប៉ុន្តែពេលកើតសង្គ្រាមក្ដុំរបស់នៅក្នុងស្រុកមិនមែនលក់អស់ភ្លាមទេមែនទេហើយគួបផ្សំទាំងយើងធ្វើពហិការដោយមិនបានមានគោលការណ៍ច្បាស់លាស់ទៀតយើងថាអីលក់យូរម៉េចអីមិនយូរបើយើងធ្វើពហិការមិនទិញរបស់គ្នាតាំងពីទឹមភ្លាមម៉េចតែជាបន្ទោថាគ្នាលក់ងាយអស់ដូចជារបស់ខ្លះបើរបស់ហូបចុកវាឆាប់អស់តែរបស់ប្រើប្រាស់ងាយអស់ទេណាទិញមិនលឿនហ្នឹងរបស់ខ្មែរឬរបស់ថៃរបស់ខ្មែរក្បឿងខ្មែរដែរក្បឿងអីហ្នឹងស្អប់ថៃណាស់ឬក្បឿងចោលហ្នឹងណាឡានមានក្រុមហ៊ុនច្រើនទៀតតែខ្ញុំមិនបាច់ចេញឈ្មោះទេសិតតែយកមកពីថៃតែហេតុអីបានយើងវាយតែមួយឲ្យគ្នាងាប់ចឹងឃើញទេបើវាយត្រូវថៃហ្មងណាខ្ញុំអត់មាត់ទេទុកឲ្យវាយចោះប៉ុន្តែវាយទៅខ្ញុំឃើញតែខ្មែរយើងពិបាកបាទអញ្ចឹងបើស្ដាប់ដោយល្អស្ដាប់ដោយមើលចេតនាវាមិនជាបញ្ហាអីទេប៉ុន្តែខ្ញុំក៏ដឹងដែរថាខ្ញុំនិយាយនឹងគេជេរតែខ្ញុំវាស៊ាំនឹងគេជេរទៅហើយហ្នឹងហើយបាទទំជេរឥឡូវឡើងទៀតនេះទំជេរទៀតនេះជេរថ្មីទៀតហើយថ្មីហ្នឹងខ្ញុំកំពុងនិយាយហ្នឹងឯងបាទខាងព្រំហ្នឹងព្រំហ្នឹងអត់មានទោសតែព្រំនេះជេរដល់កបោទៀតហើយអត់អីទេអត់អីទេដូច្នេះបើសិនបើដឹករបស់ថៃមកពេលនេះថ្មីអាហ្នឹងក៏ខ្ញុំមិនគ្រប់គ្រងដែរខ្ញុំធ្លាប់និយាយរួចហើយនិយាយតាំងពីនៅអូស្ត្រាលីថាខណៈនេះបើយើងមានវិវាទយើងបិទព្រំដែនទាំងសងខាងបើយើងដឹកមកថ្មីទៀតក៏ខ្ញុំមិនគ្រប់គ្រងដែរតែការដែលយើងជួយទិញគ្នារបស់ដែលឲ្យលុយគេហើយមិនមែនជួយថៃទេយើងជួយគ្នាយើងអញ្ចឹងណាបាទប៉ុន្តែបើខណៈនេះខ្ញុំចង់បន្ថែមបន្តិចទៀតចុះបើទោះជាមានរបស់ថ្មីចូលមកមិនមែនទោសរបស់អ្នកទិញទេទោសអ្នកនាំចូលទោសអ្នកបើកឲ្យចូលយើងរករឿងឲ្យចំកន្លែងមើលបើគេមិននាំចូលមកផងគ្នាបានស្អីស៊ីមិនអញ្ចឹងហើយមកវាយប្រជាជនអត់ដឹងអីប៉ុន្តែថ្ងៃមុនឃើញរដ្ឋចាត់ការដែរថាអ្នកដែលនាំចូលឯហ្នឹងចាត់ការអញ្ចឹងមិនត្រូវកន្លែងព្រោះច្រកមានច្រកចូលតាបើមិនចង់ឲ្យមានចរាចរណ៍បន្ថែមមកទៀតបិទប៉ុណ្ណឹងឲ្យតែជាប់យើងនេះបានស្អីទិញឃើញជាប់ទេចប់តែនេះជាការងារប្រទេសយើងខ្ញុំចង់មិនលូកដៃតទៅទៀតទេអ្នកដឹកនាំក៏គាត់បានគិតដែរកាលមុនឃើញចាប់អ្នកដែលនាំចូលថ្មីហ្នឹងកន្លែងដោះស្រាយទៅណាបាទប៉ុន្តែរឿងនេះខ្ញុំនិយាយទៅហើយក៏និយាយទៅហើយថាវានៅតែដដែលថាបើពហិការចំណេញខ្មែរខ្ញុំអត់ខត់ទេអញ្ចឹងណាប៉ុន្តែបើយើងមានចេតនាវ័យគ្នាម្នាក់ខ្មែរគ្នាឯងឲ្យស្លាប់វាជារឿងមួយដែលយើងមិនត្រឹមតែគ្រោះថ្នាក់សង្គ្រាមខាងមុខទេគ្រោះថ្នាក់ខាងក្នុងនេះទៀតអញ្ចឹងណាហ្នឹងហើយខ្ញុំជំរាបសារឡើងវិញថាខ្ញុំអត់មានស្គាល់ថាកែ PTT ណាមួយអត់មានស្គាល់លីតែដោយសារថ្ងៃមុនខ្ញុំចូលទៅឃើញអ្នកលួងវាស្ងាត់ពេកខ្ញុំចូលឃើញហើយឃើញស្រុកខ្មែរណាហើយដល់យើងជេរលឺតែខ្មែរមានថៃលឺណាអញ្ចឹងប៉ុន្តែខ្ញុំសង្ឃឹមថាថាមានប៉ុនគ្រប់គ្រាន់ចុះថាព្រំដែននឹងឆាប់ត្រូវគ្នាវិញអានេះខ្ញុំសង្ឃឹមអញ្ចឹងណាពីសុទ្ធតែចង់បានអីហងៃណាបើសម្រាប់ខ្មែរខ្ញុំចង់ឲ្យទៅត្រូវគ្នាវិញឯងខ្ញុំអត់ចង់ឈ្នះទៀតហើយក៏មិនចង់ចាញ់ដែរតែខ្ញុំចង់ឲ្យតែប្រទេសជិតខាងត្រូវគ្នាទេព្រោះត្រូវគ្នាទៅស្រួលប្រជាជនយើងទេខ្ញុំអត់មានចំណាយស្រួលមួយបងប្អូនទេខ្ញុំមានសញ្ជាតិរស់នៅនោះហើយតែខ្ញុំនិយាយគិតបងប្អូនយើងក្នុងប្រទេសទេខ្ញុំអត់មានបាញ់ក្រាត់ទេខ្ញុំអត់មាន
ជួញជាមួយថៃសូម3តម្រៀលតែជុំវិញខ្ញុំចិត្តតែស្បលឺឥឡូវក្នុងឡុងចុងទៅពាក់ទៅនេះគឺពេញណាពេញណៃហ្នឹងអញ្ចឹងអាលោកមាត់ខ្លះទៅហ្នឹងបាទ បាទអញ្ចឹងសូមអរគុណលោកគ្រូដែលបានបកស្រាយ